មុននិយាយស្ដីត្រូវគិត21ចំណុចនេះសិន1គេមិនដែលសរសើរអ្នកព្រោះតែអ្នកនិយាយច្រើននោះទេគេគ្រាន់តែចូលចិត្តស្ដាប់នៅអ្វីដែលមានប្រយោជន៍2មុននិយាយត្រូវគិតមិនមែននិយាយឲ្យបានគិតនោះទេសម្ដីដែលនិយាយហើយមិនអាចលេបវិញបានទេបើអ្នកនិយាយត្រូវកើតលាភបើអ្នកនិយាយខុសកើតគ្រោះ4បើមិនទាន់ស្គាល់គេច្បាស់កុំប្រាប់រឿងសម្ងាត់ទៅគេបើអាចលាក់រហូតទៅ5គេនឹងស្គាល់អ្នកកាន់តែច្បាស់តាមរយៈពាក្យសម្ដីរបស់អ្នករួចហើយគេក៏អាចវាយតម្លៃអ្នកវិញបានផងដែរ6មុននិយាយស្ដីអ្នកគឺជាម្ចាស់ពេលអ្នកនិយាយស្ដីហើយសម្ដីគឺម្ចាស់របស់អ្នកវិញ7បើអ្នកនិយាយអ្វីត្រូវនិយាយការពិតបើចង់ឲ្យពាក្យសម្ដីរបស់អ្នកមានតម្លៃ8ចូលរៀបព្រឹកពៀរៀបពាក្យសម្ដីមុននិយាយស្ដីនោះទើបពាក្យសម្ដីរបស់អ្នកនឹងគួរឲ្យចង់ស្ដាប់9ពាក្យសម្ដីដែលពិរោះមិនស្មើនឹងពាក្យសម្ដីដែលមានប្រយោជន៍10អ្នកចេះចូលចិត្តស្ដាប់អ្នកល្ងងចូលចិត្តអួត11អ្វីដែលអ្នកនិយាយនេះមានប្រយោជន៍សម្រាប់គេដែរឬអត់12ហេតុអ្វីអ្នកគួរនិយាយរឿងនេះមកពីវាសំខាន់ឬមកពីវាមានប្រយោជន៍ឬមកពីអ្នកចង់និយាយព្រោះអត់ទ្រាំវាមិនបាន13ស្ដាប់គេឲ្យយល់សិនមុននិយាយឆ្លើយតបទៅគេវិញ14អ្នកចូលចិត្តនិយាយកាត់ពាក្យសម្ដីគេភាគច្រើនគឺជាមនុស្សដែលគ្មានសីលធម៌15កុំនិយាយរឿងដែលមិនចាំបាច់ព្រោះអ្នកស្ដាប់គ្មានពេលស្ដាប់រឿងអត់ប្រយោជន៍ទេ16មានរឿងខ្លះទោះបីជាអ្នកដឹងក៏មិនគួរនិយាយដែរព្រោះមិនត្រូវកាលៈទេសៈ17កុំនិយាយពេលស្រវឹងមនុស្សពេលស្រវឹងពេលខ្លះនិយាយត្រូវពេលខ្លះនិយាយខុសព្រោះមនុស្សពេលស្រវឹងតែងបាត់បង់ស្មារតី18បើមិនដឹងរឿងច្បាស់កុំនិយាយឲ្យសោះព្រោះអាចធ្វើឲ្យរឿងនោះកាន់តែធំជាងមុន19មានរឿងខ្លះស្ដាប់ហើយបោះវាចោលទៅបើវាគ្មានប្រយោជន៍សម្រាប់អ្នកទេ20បើចង់ឲ្យគេចូលចិត្តចូលស្ដាប់បើចង់ឲ្យគេស្អប់ចូលនិយាយ21អ្នកនិយាយអួតភាគច្រើនមិនសូវដឹងហើយអ្នកដឹងភាគច្រើនមិនសូវអួត។